ចាទស្សនិកជនជាទីមេត្រីនៅពេលនេះយើងមានចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសភាពការនៅក្នុងប្រទេសលីប៊ីវិញម្ដងដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានទទួលឲ្យបណ្ដាប្រទេសទាំងអស់ដែលមានកងទ័ពនិងទាហានចេញវិញជាបន្ទាន់ដោយមិនត្រូវអស់បន្លាយពេលឡើយនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន ដែលបានចេញផ្សាយនៅថ្ងៃទី13ខែមីនាឆ្នាំ2021ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិនៅថ្ងៃសុខសប្តាហ៍នេះបានទទួលឲ្យបណ្ដាប្រទេសទាំងឡាយដែលមានកងទ័ពនិងទាហានស៊ីឈ្នួលនៅក្នុងប្រទេសលីប៊ីដកកងកម្លាំងចេញពីលីប៊ីវិញដោយមិនត្រូវអស់បន្លាយពេលយូរនោះឡើយនេះបានតាមការចេញផ្សាយដែលសារព័ត៌មានCNA នៅថ្ងៃសៅរ៍ទី13ខែមីនាឆ្នាំ2021ប្រទេសលីប៊ីបានធ្លាក់ក្នុងភាពចលាចលក្រោយការបះបោរដែល
Lok Moma Gaddafi, Hai Twer Ali B, by Knachipi, Kurawing Rathapibal, Neratani Tripoli, they control the Anka Sahaprachit, Nanko Padipat, the mean Moratana, the one pick and cut prote, Tang Song Kang set the mean crum kong, Chibapol Knong, Srok, Promptang Mahai, Om Nai Knong, the bun, Nung Barate, Chick Knong Bung Egg, Kapik Hai Message, Nampipon, the Prambun, Lok Odam Sane, Khalifa Hafta, they control the Esip, Nung Emirate Arab Room, Banner Kong Kamlank Lun. ធ្វើប្រតិបត្តិការត្រង់ត្រីធំដើម្បីព្យាយាមដណ្ដើមកាន់កាប់រដ្ឋធានីត្រីប៉ូលីប៉ុន្តែយុទ្ធនាការលោកបានបរាជ័យក្រោយទូគីបានបង្កើនការគ្រប់គ្រងផ្នែកយោធាដល់រដ្ឋាភិបាលនៅត្រីប៉ូលីតាមរយៈការបញ្ជូនតបទូគីផ្ទាល់របស់រុយនេះនិងក្រុមទាហានស៊ីឈ្នួលស៊ីរីរ៉ូប៉ុនអ្នកក៏បញ្ជាក់ថាកិច្ចព្រមព្រៀងបទឈប់បាញ់ដែលសម្រេចបានកាលពីខែតុលាឆ្នាំ2020បានអំពាវនាវឲ្យកងកម្លាំងបរទេសនិងក្រុមទាហានស
ត្រូវនោះទេដែលជាហេតុធ្វើឲ្យអង្គការសហប្រជាជាតិចេញមុខទទូច